ខ្ញុំបាទក៏សូមជម្រាបសួរបងប្រិយមិត្តទូរទស្សន៍សិកជនផងដែរបន្ទាប់ពីទស្សនាព័ត៌មានដូចច្រើនយើងឆ្លងទៅកីឡាជាតិនិងកីឡាអន្តរជាតិយើងផ្ដើមចេញពីកីឡាជាតិបាទគឺតាក់ទងនឹងការប្រកួតកីឡាបាល់ទាត់បាទគឺដើម្បីអបអរសាទរទិវាសន្តិភាពឯកឧត្តមបាទគឺណុបរតនៈបាទគឺលោកធ្វើបច្ចុប្បន្នភាពតាក់ទងនឹងការប្រកួតមានរយៈពេល3សប្ដាហ៍រួចមកហើយអ៊ីវ៉ាព្រីមៀមអាយរួមគ្នាថែទាំសុខភាពអ៊ីវ៉ាការប្រកួតកីឡាបាល់ទាត់ពានរង្វាន់ទិវាសន្តិភាពនៅកម្ពុជាលើកទី1ឆ្នាំ2024បានឈានមកដល់សប្តាហ៍ទី3នៃជុំទី1ហើយឯកឧត្តមណុបរតនៈប្រធានគណៈកម្មការរៀបចំការប្រកួតបានធ្វើបច្ចុប្បន្នភាពស្ដីពីព្រឹត្តិការណ៍នេះប្រាប់ស្ថានីយ៍ទូរទស្សន៍កងយុទ្ធពលខេមរៈភូមិន្ទប៉ូលីស5យ៉ាងដូចនេះបាទខ្ញុំសូមជម្រាបទៅប្អូនដែរតកតងទៅនឹងព្រឹត្តិការណ៍ដែលយើងដែលចាប់ផ្ដើមនាពានរង្វាន់ទិវាសន្តិភាពនៅកម្ពុជាលើកទី1ឆ្នាំ2024នេះគឺយើងចាប់ផ្ដើមពីថ្ងៃទី3ខែសីហាឆ្នាំ2024គិតមកដល់ហើយគឺសប្ដាហ៍ទី3គឺយើងប្រព្រឹត្តទៅដោយរលូនបាទបាទក្នុងនាមខ្ញុំប្រធានគណៈកម្មការរៀបចំការប្រកួតបាល់ទាត់ពានរង្វាន់ទិវាសន្តិភាពនៅកម្ពុជាលើកទី1ឆ្នាំ2024នេះខ្ញុំសូមអំពីមានឬក៏ដូចជាសំណងពទៅដល់ក្រមបាល់ទាត់ក្រមការងារយុវជនក្រសួងថាបានទាំង22ដែលគាត់មានវត្តមានក្នុងការចូលរួមប្រកួតប្រជែងដណ្ដើមពានរង្វាន់ទិវាសន្តិភាពនៅកម្ពុជាឆ្នាំ2024នេះសូមមេត្តាចូលរួមបាទជួយដែលថាផ្ដល់កម្លាំងចិត្តនិងគាំទ្រទៅដល់ក្រុមរបស់ខ្លួនដែលថាយើងអាចហៅហ្វេនហ្វេនរបស់គាត់ទៅតាមក្រសួងថាបានដើម្បីជាការលើកទឹកចិត្តដើម្បីលើកស្ទួយវិស័យកីឡារបស់កម្ពុជាឲ្យបានកកបាទក្នុងគោលម្ដងថាកីឡារស់ដើម្បីសន្តិភាពបាទនឹងហើយចឹងយើងអាចមកចូលទស្សនាលេងដោយសេរីនៅក្លឹបបាល់ទាត់ភ្នំពេញក្រោតដើម្បីជាការលើកចិត្តដល់ក្រុមបាល់ទាត់ក្រសួងថាបានរបស់ខ្លួនរៀងខ្លួនហើយនឹងដើម្បីសប្បាយរីករាយទាំងអស់គ្នានៅពេលចុងសប្ដាហ៍ផងដែរអរគុណបាទគួររំលឹកថានៅព្រឹកថ្ងៃទី17ខែសីហាកន្លងទៅនេះនៅទីលានវឹកហាត់ក្លឹបភ្នំពេញក្រោនក្រមការងារយុវជនគណៈបកក្រសួងអប់រំយុវជននិងកីឡាបានប្រកួតចាញ់ក្រមការងារយុវជនគណៈបកក្រសួងសាធារណការនិងដឹកជញ្ជូនដោយលទ្ធផលបច្ចេកទេស7-4លីយ៉ុងបរិសុទ្ធជីវិតស្រស់ថ្លា